ជប់ជុំមន្ត្រប់មានពីមុនមកទទួលបានធំអស់ស្ទះពីគម្រោងប្រចាំសប្តាហ៍ស្មាតធំម៉ងចំណាយ1ដុល្លារទទួលបាន666ដុល្លារសម្រាប់ទេញាសានិងអ៊ីនធឺណិតដើម្បីភ្ជាប់គម្រោងចុចផ្កាយ13 33 ត្រង់ជ្រុងស្មាតជីវិតរស់រវើក